សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនោះស្ងាត់ស្ងាត់លោកព្រាបស្វាត់ត្រៀមបើករីសតលក្ខណៈធម្មជាតិមួយកន្លែងទៀតនៅឯមណ្ឌលគិរីសូមបញ្ជាក់ថាគ្រូសាលោកព្រាបស្វាត់ត្រូវបានទស្សនិកជនចាប់អារម្មណ៍ថាជាមនុស្សស្រឡាញ់ធម្មជាតិខ្លាំងណាស់តួយ៉ាងដូចជាភោជនីយដ្ឋាននិងផ្ទះរបស់លោកសុទ្ធតែលម្អទៅដោយដើមរុក្ខជាតិដែលមើលទៅស្រស់បំព្រងមិនចា
ជាតារាចម្រៀងម្នាក់ដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយបច្ចុប្បន្នក្រៅពីអាជីពជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកក៏នៅមានចំនួនជាច្រើនក្នុងដៃផងដែរដូចជាភោជនីយដ្ឋានហាងកាត់សក់ដីលូជាដើមអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ទៀតនោះ នៅប្រឹកនេះលោកព្រៀបសវត្តបានបង្ហើបព័ត៌មានមួយតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនថានឹងបើករីសតធម្មជាតិមួយកន្លែងទៀតនៅលើទឹកដីធម្មជាតិមណ្ឌលគិរីក្នុងពេលឆាប់ៗនេះដែលរីសតនោះមានឈ្មោះថាព្រៀបសវត្តរីសតចាមិនធម្មតានោះទេលោកព្រៀបសវត្តត្រៀមនឹងបើករីសតធម្មជាតិមួយកន្លែងទៀតហើយនៅឯខេត្តមណ្ឌលគិរី តាមរយៈរូបភាពអស់ទាំងនេះបង្ហាញឲ្យឃើញថារីសតនេះលក្ខណៈធម្មជាតិមានព្រៃឈើកែច្នៃបន្តិចបន្តួចបន្ថែមរឹតតែស្រស់បំប្រងជាមួយនឹងទឹកធ្លាក់ឃើញហើយគួរឲ្យចង់ទៅលេងមែនទែនមិនដឹងថាពេលណាតារាចម្រៀងរូបនេះសម្ពោធរីសតជាផ្លូវការនោះទេកុំភ្លេចទៅចូលរួមទាំងអស់គ្នា ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា